mấy thực năm cầm pú nay bị phục lộc tên pra mũi sắp tay lập chỉ cướp bằng riền mũi lộc Barack Obamaประเทศนี้ทับใดที่สายสบุนสหรัฐอเมริกบาราโอบามาบรรจบการศึกษาภายในฉบับเนสกอวิทยาลัยฮาร์วาร์ดน้องชนะมาป้อนประบรการสมุยนังบานคลาเชียศาสตราจารย์ภายในฉบับรัฐธรรมนูญอริยเปดอกปีชนะเนสกอวิทยาลัยชิคาโก University of Chicago Law Schoolលោកបានជាប់ឆ្នោតជាសមាជិកសភាក្នុងឆ្នាំ2004ហើយជាប់ឆ្នោតជាប្រធានាធិបតីទី44ក្នុងឆ្នាំ2008និងក្លាយជាប្រមុខរដ្ឋអាមេរិកស្បែកខ្មៅដំបូងគេក្នុងប្រវត្តិសាស្ត្រKim Campbell ជាស្ត្រីដំបូងដែលបានក្លាយជានាយករដ្ឋមន្ត្រីនៃប្រទេសកាណាដាលោកស្រីទទួលបានតំណែងជានាយករដ្ឋមន្ត្រីក្នុងចន្លោះខែមិថុនានិងវិច្ឆិកាឆ្នាំ1993អ្នកស្រីបានបង្រៀននៅសាកលវិទ្យាល័យជាច្រើនដូចជាសាកលវិទ្យាល័យ Harvard សាកលវិទ្យាល័យ Alberta ផងដែរ3. Ricardo Lagos អតីតប្រធានាធិបតីឈីលីលោកជាមេធាវីមួយរូបក៏ជាអ្នកសេវិទូនិងជាសាស្ត្រាចារ្យមួយរូបផងដែរលោកបង្រៀនលើមុខវិជ្ជាវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យ North Carolina ក្នុងសហរដ្ឋអាមេរិកមុនពេលឡើងជាប្រធានាធិបតីនៃប្រទេសឈីលីនៅឆ្នាំ2000លោកធ្លាប់បំពេញការងារជារដ្ឋមន្ត្រីក្រសួងអប់រំនិងរដ្ឋមន្ត្រីក្រសួងសាធារណការផងដែរ 4. Abdurrahim Al-Kem អតីតប្រធានាធិបតីប្រទេសលីប៊ីបន្ទាប់ពីបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតលើជំនាញវិស្វកម្មអគ្គិសនីពីសាកលវិទ្យាល័យរដ្ឋ North Carolina នៃសហរដ្ឋអាមេរិកហើយបង្រៀននៅសាកលវិទ្យាល័យ Alabama សាកលវិទ្យាល័យ North Carolina សាកលវិទ្យាល័យ Tripoli និងសាកលវិទ្យាល័យអាមេរិកាំងនៅ Azaja 5. Golda Meir អតីតរដ្ឋមន្ត្រីអ៊ីស្រាអែលហើយបានធ្វើជាគ្រូបង្រៀនក្នុងសាកលវិទ្យាល័យ Wisconsin Milwaukee នៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1969លោកជាស្ត្រីដំបូងគេបង្អស់ដែលបានជាប់ឆ្នោតជានាយករដ្ឋមន្ត្រីដំបូងនិងក្លាយជាស្ត្រីទី4នៅលើពិភពលោកដែលមានតំណែងខ្ពស់លោកស្រីកាន់តំណែងរហូតមកដល់ឆ្នាំ1974 6. Rosa Otun Bajeva ប្រធានាធិបតីនៃសហរដ្ឋ Kyrgyz លោកស្រីបានទទួលសញ្ញាបត្រផ្នែកទស្សនវិជ្ជាពីសាកលវិទ្យាល័យ Moscow ក្នុងឆ្នាំ1972លោកស្រីបានធ្វើជាគ្រូបង្រៀនអស់រយៈពេល6ឆ្នាំនៅសាកលវិទ្យាល័យជាតិ Kyrgyz លោកស្រីបានបោះបង់អាជីពជាគ្រូបង្រៀនប្រឡូកជួរនយោបាយបន្ទាប់ពីការបដិវត្តនៅក្នុងឆ្នាំ2010ក្នុង Kyrgyzstan លោកស្រីជាប្រធានាធិបតីទី3នៃប្រទេស Kyrgyzstan ហើយជាស្ត្រីតែម្នាក់គត់រហូតមកដល់បច្ចុប្បន្នបាទចុងក្រោយក៏សូមអរគុណសម្រាប់ការទស្សនារបស់ពុកម៉ែបងប្អូនហើយកុំភ្លេចចុច like subscribe comment និងចុចសញ្ញាកណ្ដឹងផងដែរដើម្បីឲ្យខ្ញុំបានមានឱកាសនឹងបង្កើតនូវវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណ